bạn chuẩn bị sửa bóng ôn nhé vàថ្ងៃនេះខ្ញុំយើងចង់និយាយអំពីតកតងនឹងខាការថែទាំមេបាពូជរបស់យើងនឹងឲ្យវាបាទមានសុខភាពល្អបាទតែយើងគួររៀបចំក៏ដូចជាធ្វើយ៉ាងម៉េចដើម្បីមេបាយើងសុខភាពល្អដើម្បីត្រៀមផលិតកូនមកឲ្យវាមានសុខភាពល្អដែរបាទខ្ញុំប្រាប់សាមញ្ញបងប្អូនណាទុំត្រួសតកតងនឹងការថែទាំមេបាពូជទី1គឺខ្ញុំនិយាយទៅលើកម្មវិធីវ៉ាក់សាំងបាទវ៉ាក់សាំងសម្រាប់មេបាពូជបាទអ្វីដែលយើងរំលឹកគឺមានតែ2មុខបានហើយបងប្អូនណាបាទគឺយើងធ្វើតែញូកាសហើយនឹងចាក់អសន្នរោគរៀងរាល់3ខែម្ដងគឺធ្វើរំលឹកវាណាបាទហ្នឹងមួយទី2តកតងនឹងថ្នាំការពារបងប្អូនណាបាទថ្នាំការពារគឺយើងមានន័យថាដូចខ្ញុំបង្ហាញបងប្អូនពីឈុតថែសុខភាពគឺខ្ញុំប្រើហ្នឹងឯណាអាចថា1សប្តាហ៍ឬក៏2សប្តាហ៍ខ្ញុំដាក់2ថ្ងៃការពារវាជាមើលទៅតាមស្ថានភាពមុនរបស់យើងណាកុំចាំដល់មុនយើងឈឺបានយើងប្រើប្រាស់ថ្នាំអាហ្នឹងក៏វាមិនជាល្អដែរណាបងប្អូនបាទអញ្ចឹងយើងត្រូវតែដាក់ការពារវាមុនឲ្យហើយណាហើយមួយទៀតតកតងនឹងចំណីបាទចំណីគឺសម្រាប់មេបាពូជខ្ញុំប្រើចំណីមេពងសុទ្ធណាបាទមេពងហ្នឹងទៅគឺមន់ស៊ីសុខភាពល្អហើយប្រូតេអ៊ីនយ៉ាងតិចគឺចាប់ពី 17% ឡើងណាគឺខ្ញុំអត់លេបផ្សំអីញ៉ៃញ៉ៃទេណាបងប្អូនណាគឺខ្ញុំដាក់ឲ្យស៊ីចំណីមេពងសុទ្ធហ្មងដើម្បីយើងបានសុទ្ធមកវាសម្បកវាក្រាស់ហើយកូនញាស់មកក៏សុខភាពល្អដែរបាទហើយទាក់ទងកតាទឹកបងប្អូនណាកតាទឹកនេះទឹកយើងអាសាដូរបន្តិចសម្រាប់ខែក្តៅជិះវាងទឹកមុនដែលក្តៅមុនយើងផឹកទៅគឺជួបបញ្ហារាគបាទរាគវាមានច្រើនវាអាចរាគទឹករាគស្ករឬក៏រាគត្នោតបាទប៉ុន្តែរាគឈាមដូចជាមិនសូវមានទេពីចឹងវាច្រើនតែរាគទឹករាគសមេបាពូជណាសម្រាប់ខែក្តៅអញ្ចឹងឬក៏រាគខៀវអីហ្នឹងបើវាស្កាត់នៃវាឈឺណាបាទប៉ុន្តែសុខភាពបងប្អូនមើលណាមេបាពូជរបស់ខ្ញុំគឺសុទ្ធតែមេដែលវាគីឡូធំហើយណាអានេះអត់ទាន់ធ្លាក់ពងទេបងប្អូនគឺទម្ងន់វា2គីឡូសុទ្ធតែ2គីឡូបាទបានក៏គីឡូធំដែរណាអញ្ចឹងទម្រាំតែវាធ្លាក់ពងតែ2 3សាអាចឈានដល់2គីឡូកន្លះមេពូជរបស់ខ្ញុំហ្នឹងណាបាទអញ្ចឹងខ្ញុំជូនតែប៉ុណ្្នឹងចុះសម្រាប់តកតងនឹងការថែទាំមេបាពូជឲ្យមានសុខភាពល្អបាទអញ្ចឹងបងប្អូនរំលឹកវ៉ាក់សាំងឲ្យបានទៀងទាត់បាទប្រើប្រាស់ថ្នាំឈុតថែសុខភាពមុនបាទអាចថា2សប្តាហ៍ម្ដងទៅសម្រាប់មេបាពូជណាយ៉ាងយូរបាទអញ្ចឹងហើយតកតងនឹងទឹកហើយនឹងចំណីយើងអាចឲ្យស៊ីចំណីមេពងទៅបងប្អូនណាដើម្បីបានទិន្នផលសុទ្ធមកវាល្អប៉ុន្តែបើបងប្អូនមានរូបមន្តអីលេបផ្សំខ្លួនឯងក៏លេខទៅណាខ្ញុំជាខំបងប្អូនទេណាបាទហើយទឹកនេះយើងអាសាដូរបន្តិចសម្រាប់ខែក្តៅបាទឲ្យវាផឹកទឹកត្រជាក់ណាជៀសវាងបញ្ហារាគអញ្ចឹងមុននឹងយើងប្រើប្រាស់ថ្នាំបងប្អូនខ្ញុំចង់ឲ្យបងប្អូនបាទសិក្សាពីមូលហេតុមិនថាប្រើប្រាស់ថ្នាំរាគផ្ដាសាយឬក៏ធ្វើវ៉ាក់សាំងនេះយើងត្រូវមើលណាបើមុនយើងអាសាឈឺអាសារាគអាសាអីហ្នឹងយើងត្រូវសង្កេតមើលតើរាគវាមានបញ្ហាមកពីអីគេមូលហេតុវាយើងអាចចេះថាវាអាចមកពីទឹកហើយទឹកបងប្អូនអាចដាក់អត់ដូរវាក្តៅអញ្ចឹងផឹកទៅរាគហើយតើតើនឹងចំណីយើងកាលចំណីបងប្អូនលេអុយស៊ីលេចាដាក់អុយស៊ីចម្រុះណាចំណីកូនមុនលាយស្រូវឬក៏លាយអីឲ្យមេបាពូជស៊ីអាហ្នឹងក៏វាអត់ត្រូវតាមតម្រូវការមេបាពូជដែរណាបងប្អូនយើងត្រូវមើលកត្តាទាំងអស់ឡើងវិញបាទមុនយើងគឺបែងចែកឲ្យបានច្បាស់លាស់បងប្អូនច្បាស់លាស់យ៉ាងម៉េចគឺចំណីគឺយើងត្រូវបែងចែកតែចំណីកូនមុនផ្សេងនៃមុនសាច់ផ្សេងហើយចំណីមេបាពូជផ្សេងបើយើងបែងចែកទៅគឺវាមាន3ដំណាក់កាលចំណីណាបាទអញ្ចឹងបានយើងឲ្យស៊ីទៅគឺកុំឲ្យវាច្បុកច្បល់លោកឡំគ្នាបាទអញ្ចឹងបានវាញែកដាច់អញ្ចឹងណាបងប្អូនបាទអញ្ចឹងសម្រាប់ពលមានផ្សេងៗបងប្អូនណាតែទៀតគឺមានកូនមកវាហើយអញ្ចឹងតែទៀតបងប្អូនដែលត្រូវការកូនមុនបាទពូជស្បែកល្មៀតជើងល្មៀតខ្លាំងណាបាទជាពូជមុនស្រែគីឡូធំមកយើងណាអញ្ចឹងបងប្អូនអាចតាក់ទងខ្ញុំបានតាមរយៈលេខ Telegram គឺ086 38 បាទ 9202បាទអញ្ចឹងសូមអរគុណបងប្អូន